តារាសម្ដែងនៅសូនីតាថាអយុធធរសម្រាប់អ្នកសិល្បៈគណៈសម្បត្តិចូលរួមទស្សនាព្រឹត្តិការណ៍បិទបញ្ចប់ស៊ីហ្គេមមួយសន្លឹកក៏គ្មានគណៈពិធីបិទបញ្ចប់ព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12នៅប្រព្រឹត្តទៅនៅថ្ងៃទី17ស្អែកនេះគេសង្កេតឃើញសិល្បករសិល្បករនីមួយចំនួនបានបង្ហាញការមិនសប្បាយចិត្តក្រោយខ្លួនខំប្រឹងសម្ដែងនៅក្នុងព្រឹត្តិការណ៍នេះដោយមិនទទួលបានកម្រៃតែជាលទ្ធផលសូម្បីតែសម្បត្តិសម្រាប់ចូលទស្សនាក៏មិនទទួលបានដែរមិនទុកយូរតារាសម្ដែងនៅសូនីតាក៏បានបញ្ចេញអារម្មណ៍ទាំងនេះជាសាធារណៈតែក្រោយមកនាងក៏បានលុបសំណេរទាំងនេះទៅវិញក្រោយនាងឃើញនារីម្នាក់ដែលជាបុគ្គលមានឈ្មោះល្បីនៅក្នុងបណ្ដាញសង្គមបានសម្ញែងលិខិតសម្រាប់ចូលទស្សនានៅក្នុងពិធីបិទបញ្ចប់ព្រឹត្តិការណ៍ស៊ីហ្គេមជាច្រើនសន្លឹកនៅក្នុងបណ្ដាញសង្គមនោះតារាសម្ដែងដែលកំពុងស្ពាយងារជាជំទាវនៅសូនីតាបានលើកឡើងផាំងផាំងតាមការបង្ហោះសារដែលមានអត្ថន័យថាពេលខ្លះអយុត្តិធម៌សម្រាប់អ្នកសិល្បៈនិងក្រុមការងារដែលខំលះបង់កម្លាំងពេលវេលាសាំងម៉ូតូឡានខ្យល់កោទាំងយប់អាធ្រាត្រថ្ងៃក្តៅសពគ្រប់បែបយ៉ាងចុងក្រោយសូម្បីសម្បត្តិមួយសន្លឹកក៏គ្មានមនុស្សគួបានបែជាមិនបានតែមនុស្សមិនគួបានបែជាបានទៅវិញសូមអត់យោបល់ការលើកឡើងរបស់នៅសូនីតាក៏ទទួលបានការគាំទ្រនិងបញ្ចេញយោបល់ច្រើនពីសំណាក់មិត្តរួមអាជីពជាហោហែប៉ុន្តែភ្លាមៗនោះនៅសូនីតាក៏បានលុបសារទាំងនេះវិញបើតាមប្រភពអ្នកសិល្បៈដែលចូលរួមនៅក្នុងពិធីបើកព្រឹត្តិការណ៍ស៊ីហ្គេមនាពេលកន្លងមកបាននិយាយថាទោះពួកគេបានចូលរួមសម្ដែងនៅក្នុងព្រឹត្តិការណ៍ដ៏ធំអស្ចារ្យនេះពិតមែនតែក្រោយពេលចប់ការសម្ដែងមិនអាចមកអង្គុយទស្សនាឬដើរផ្ដេសផ្ដាសចេញពីកន្លែងដែលគ្រៀបចំសម្រាប់សិល្បករសិល្បករនីទាំងនោះឡើយហេតុនេះហើយទើបមានការអាក់អន់ចិត្តនិងបង្ហោះសារបែបនេះក្រោយឃើញមនុស្សមួយចំនួនបានទទួលសម្បត្តិចូលទស្សនាច្រើនបែបនេះ